សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំប្រពន្ធខ្ញុំដូចជាកូនស្រីខ្ញុំមកញ៉ាំអីនៅភ្នំឧដុង្គតែមុនអត់បានថតឡើយញ៉ាំអស់ហើយបានថត អូយទៅហៅមក កូនស្រីខ្ញុំមកមានអារម្មណ៍មិនទេកូន សប្បាយចិត្តពេលឲ្យមកហូបអី ចឹង អញអ្នកចេញលុយឲ្យអីគ្រាន់នួម ហើយកុំភ្លេចថាស្អែកកូនឯងប្រឡងទី12ហើយតែស្អែកស្អែកមួយថ្ងៃថ្ងៃសៅរ៍ធ្វើម៉េចប្រឡងឲ្យបានអឺកុំឲ្យបានអែម ទីទីអីទីទីឲ្យ ធ្វើអឺបានទេកូនអាណិតឪ មកលោកគុំ មកលុកមុខឲ្យកូន ឥឡូវខ្ញុំយកអែបឲ្យ កុំឲ្យគេថាធ្លាក់មកពូជពេកកូនអើយ ចោលបាត់ហើយហើយនៅព្រំម្ដងគឺម្ហូបមួយឆាមួយឆាហ្នឹងមានតម្លៃធូរថ្លៃមែនទែនបើបងប្អូនចង់មកលេងអីអាចមកបានមើលការញ៉ាំគឺអស់តែ3 4ម៉ឺននេះគឺញ៉ាំមួយឆ្អែត3នាក់មកគ្រួសារតូចអាចមកញ៉ាំនៅភ្នំម្ដងបានហើយវីដេអូខ្ញុំអត់មានអីទេគឺមកញ៉ាំអីនៅភ្នំម្ដងហើយក៏ជួបប្រពន្ធនិងកូនស្រីមកញ៉ាំអីនៅមុនថ្ងៃនាំកូនទៅប្រឡងនៅថ្ងៃច័ន្ទប្រឡងទី12មកមុខទៅអ្នកប្រឡងទី12មិនដែលមើលមេរៀនមិន យប់ឡើងមើល Facebook មើល Facebook TikTok បាយបាយ ជើងប្រេង មើលមើលមើលសាយមើលមើលអីកូនខ្ញុំកាចណាមើលមើលមុខហ្នឹងឯង ណាត់ មើលមើលនេះអត់អត់ជំរាបលាបងបងពូពូមិនទេ ជំរាបដល់អ្នកបាយបាយ តែដល់គ្នាហ្មងចោលដែរ អូមកអីឌីដែរអត់មានរឿងអីឌីទេ អីដេអីវីដេអូសេនសេនណាគេស្គាល់ធាតុពិតរបស់យើង អត់ទេ អត់មិន